សួស្តីអ្នកទាំងអស់គ្នាបាទខ្ញុំបងដើមថ្នោលដល់ពេលនេះបងដើមថ្នោលមាន stress មែនតើហើយដើមថ្នោលអត់បាន post វីដេអូមួយថ្ងៃហ្នឹងអត់សិនដើមថ្នោលអត់មានភ្ញៀវជាមួយចាយជំនួយអញ្ចឹងឯងតែដើមថ្នោលចង់ release stress ខ្លួនឯងដើមថ្នោលស្គាល់មកកន្លែងមួយបងប្អូនចង់ដឹងអត់មកមកអូបងប្អូនកន្លែងនេះគឺ atmosphere វាស្អាតយ៉ាងមែនតើគេ design បបបែមគេដូចអឺរ៉ុបចឹងដូចនៅ pub ឡើងលយហ្មងណា តាមថោស្អាតខានមកយូរមកមកមកអូបងប្អូននេះមកចិត្តមកកាមេរ៉ាមែននេះឃើញគេ congrats you found us ខ្ញុំ found ណាគេអត់គឺហាងឈ្មោះ Embargo បងប្អូនចង់ដឹងថាក្នុងនឹងមានអីគេខ្លះបងប្អូនមកមកវាសួរបាទអូស្អាតមែនបងអឺ បងប្អូនមានដឹងថាកន្លែងហ្នឹងស្អាតហ្មងអត់ដូចបែបអឺរ៉ុបហើយបងប្អូនអាចមើលគំនូរមើលក្នុងនេះថាគេតែងអីគេខ្លះគឺស្អាតហ្មងហើយបងប្អូនដឹងអត់បងប្អូនអាចមកលេងបានអឺ and chill នៅនឹងមួយ friend បានចង់ដឹងថានៅក្នុងហ្នឹងមានអីគេខ្លះទៀតបងតាមថានឹងនាំទៅតោះអូស្អាតមากลอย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 หัวនេះនេះ humor លយស្អាតគំនូរគំនូរគឺគំនូរនេះគឺគាត់គូសខ្លួនឯងយកមកឃើញគាត់គូសស្អាតទេម្ចាស់ហាងគាត់គូសខ្លួនឯងណាមិនលេងតោចណាគឺស្អាតយ៉ាងមែនតើមើលមើល detail ហងស្អាតហ្មងបងមិនមានតែប៉ុណ្្នឹងណាបងប្អូនបងប្អូនអាចមកកន្លែងហ្នឹង tag ឈ្មោះបងឯង graffiti គូសលេងនៅហ្នឹង chill មួយ friend hang out មួយ friend កន្លែងហ្នឹងគឺស្ងាត់យ៉ាងមែនតើហើយ កន្លែងនេះគឺមាន DVD game ឲ្យបងប្អូនលេងបានជាមួយពុកម៉ាក់ជួបជុំមួយពុកម៉ាក់ក្រុមហ្នឹងគឺស្អាតយ៉ាងមែនទែនបងប្អូន atmosphere ហ្នឹងហើយ។